រដ្ឋាភិបាលជាគណៈមិត្តិក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទ្រទុខខេតតេញញាពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជាក្រុមជាតិនិងប្រិមិត្តរួមតាមដានក្នុងកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺព័ត៌មានស្នាក់ដឹកនាំខេតសាក់សួរសុខទុក្ខនិងជួនពូកងទ័ពការពីព្រំដែនខេតដំណើរការបេះលึกត្រួតពិនិត្យក្លាមើត្រៀមរៀបចំបោះឆ្នោត ឆ្នាំ2021តៃនីងខិតខំសម្រេចកាត់បន្ថយអត្រាគ្រោះសាក្រីក្រចុះនៅកម្រិត0.2ភីក្រយអេលរីសោមក្របអញ្ជើញបងប្អូនជាជំទាននិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូកតទៅ កម្មភ្នាក់ដឹកនាំខេតដោយលោកងឿនថាញ់តាមសមាជិកគណៈប្រតិបត្តិការប្រជុំបាក់เลขាគណៈបាក់ខេតតេនិញប្រធានក្រុមប្រឹក្សាប្រជាជនខេតធ្វើជាប្រធានប្រតិភូបានចេញទៅសាកសួរសុខទុក្ខកម្មាភិបាលយុទ្ធជនកងទ័ពការភិប្រមដែនខេតនីឱកាអនុសារីថ្ងៃប្រเปិនីកងទ័ពការភិប្រមដែនថ្ងៃទី3មិនិលឆ្នាំ1959ថ្ងៃទី3មិនិលឆ្នាំ2021និង32ឆ្នាំថ្ងៃប្រជាជនដើមមូលការភិប្រមដែនថ្ងៃទី3មិនិលឆ្នាំ19 189ទី3មីនាឆ្នាំ2021ជរូមជាមួយនឹងប្រធិភូមានលោកផាមហុងថៃអនុលេខាគណៈអចិន្ត្រៃយ៍ប៉ខេតលោកងឿងថាញ់ង៉កអនុលេខាគណៈប៉ខេតប្រធានគណៈកម្មការប្រជាជនខេតគាត់សំគាល់នឹងលើកឡើងរាល់បੰដាសមត្ថផលរបស់កម្លាំងយោធាការពារប្រំរានខេតខ no ងរីអាកាកន្លងលោកងឿងថាញ់តំលេខាគណៈប៉ខេតបានសង្កត់ធ្ងន់ថាកងកម្លាំង គងទ័ពការប្រមដែនបានអនុវត្តល្អការងារធ្វើជាសេនាធិការឲ្យថ្នាក់ដឹកនាំបកខេតគណៈកម្មការប្រជាជនខេត្តក្នុងការងារការប្រสันតិសុខប្រមដែនការប្របូរណភាពដែនដីលើប្រព័ន្ធប្រមដែននិងបណ្ដាសកម្មភាពតំរៈតំណងការប្រទេសជាមួយនឹងព្រះរាជាណាចក្រកម្ពុជា លេខាគណៈបកខេតរំពឹងថាបញ្ជាការដ្ឋានគងទ័ពការប្រំដែនខេតនឹងបន្តដឹកនាំកម្លាំងទាំងមូលអភិវឌ្ឍប្រពៃណីដលល្អប្រសារកាត់បន្ថយការលំបាកអនុវត្តល្អបណ្ដាពលរដ្ឋកិច្ចដែលបានប្រកួតជូនក៏សមគលរកការខិតខំក្នុងលើកកំពូលបង្ការទប់ស្កាត់អាសនជំងឺកូវីដ19រួមជាមួយនឹងបណ្ដាកម្លាំងផ្សេងផ្សេងគងទ័ពការប្រំដែនខេតបានផ្សព្វផ្សាយអនុវត្តបោះជំរំស្ថានភាពលើប្រំដែន ធានាបង្ការទុបស្កាត់ចង ገ យផងប្រឆាំងនឹងការឆ្លងដែនចៃចូលខុសច្បាប់កេងមួយឡំពាណិជ្ជកម្មក្នុងរយៈកាលខាងមុខបផ្នែកបញ្ជាការរដ្ឋាណគងតពកាព្រំដែនខេត្តបន្តអនុវត្តល្អការងារបង្ការទុបស្កាត់ចង ገ យបង្កើនខ្ពស់ការយាមល្បាតព្រំដែនវិទ័យឆៃល្អបញ្ហាពពាន់ដោយមិនទប់អោយមានភាពអសកម្មកាត់ឡាងដោយចៃដន រដ្ឋអន្តរជាតិជេទីងមិត្តិយចាប់តាំងពីពេលនេះដល់ថ្ងៃបាត់ឆ្នោតតំណាងរដ្ឋាភិបាលនីតិការទី15តំណាងក្រមប្រឹក្សាប្រយោជន៍គ្រប់ลําดับភ្នាក់អាណត្តិការឆ្នាំ2021-2026គណៈអន្តរជាតិគណៈកម្មាធិការនាស្នីមិត្តភូមិវៀតណាមខេតេញិញនិងដំណើរការ៣លឺកត្រួតពិនិត្យពីនិតខ្លលមើលការងារបាត់ឆ្នោត យោងតាមកំណត់ការងារត្រួតពិនិត្យក្លอมមើលលើកទី1ចាប់តាំងពីថ្ងៃទី20ខែខុម្ភៈឆ្នាំ2021ដល់ថ្ងៃទី13ខែមេសាឆ្នាំ2021លើកទី2ចាប់តាំងពីថ្ងៃទី13ខែមេសាឆ្នាំ2021ដល់ថ្ងៃទី22ខែឧសភាឆ្នាំ2021លើកទី3ចូលថ្ងៃបោះឆ្នោតគឺថ្ងៃអាទិត្យថ្ងៃទី23ខែឧសភាឆ្នាំ2021 ការងារត្រួតពិនិត្យក្លอมមើលបោះឆ្នោតប្រម odob ្នុងក្លឹមសារជាសារវណ្ណដោយជាត្រួតពិនិត្យបង្កើតនិងសកម្មភាពរបស់ក្រុមប្រឹក្សាបោះឆ្នោតបណ្ដាអង្គភាពទទួលបន្ទុកបោះឆ្នោតនៅមូលដ្ឋានត្រួតពិនិត្យឧទ្ទេសនាមពេកជនឈូចឈ្មោះជ្រើសតាំងតំណាងរាស្ត្រភីតំណាងក្រុមប្រឹក្សាប្រជាជននិងដាក់ឯកសាររបស់ពេកជនឈូចឈ្មោះដែលឧទ្ទេសនាមជ្រើសតាំងបង្ហាញឡើងចាប់តាំងពីថ្ងៃទី22ខែខំភះ តាមមក5ព្រះសីលថ្ងៃទី14ខែមិនិនាត្រួតពិនិត្យខ្លឹមសារការចាត់តាំងយកយុបលម្ចាស់ឆ្នោតកន្លែងឆ្នាក់នៅចំពោះពេកជនស្ដែងឡើងចាប់តាំងពីថ្ងៃទី20ខែមិនិនាដល់ថ្ងៃទី13ខែមេសាត្រួតពិនិត្យការបង្កើតនិងប័ណ្ណប្រអប់បញ្ជីឆ្នោតម្ចាស់ឆ្នោតក្នុងរយៈការចាប់តាំងពី13ខែមេសាដល់ថ្ងៃទី23ខែឧសភា ក្រុមមើលការបង្កើតប័ណ្ណបញ្ជីបណ្ដាពេទ្យជនឆុសឈ្មោះចាប់តាំងពីថ្ងៃទី23ខែមេសាដល់ថ្ងៃទី13ខែឧសភាវិធីចោះទៅមូលដ្ឋានដើម្បីណែនាំឲ្យបណ្ដាអង្គភាពចាត់តាំងប័ណ្ណឆ្នោតក៏ដូចជាបណ្ដាមូលដ្ឋានមានវិធីអនុវត្តប័ណ្ណឆ្នោតឬកែតម្រង់ការខុសឆ្គងល្អបំផុតជាវៀងការរំខានបណ្ដាមូលដ្ឋានក្នុងការអនុវត្តកាងារប័ណ្ណឆ្នោត ទរៈទេជនចិត្តីមិត្រីក្រោយពីរយៈពេលជប់សម្រាប់បង្ការជៀវជំងឺកូវីដ -19 កាលឡងមកថ្ងៃទី1ខែមីនាឆ្នាំ2021សាសានុសិស្សនិងនិស្សិតក្នុងភូមិសះខេតទីនិញបានមូលត្រឡប់ទៅសាលាដើម្បីបន្តឆមាសទី1ឆ្នាំសិក្សាឆ្នាំ2020-2021តាំងពីព្រឹកប្រឡំគ្រូបង្រៀនបੰដាអង្គភាពមានវត្ថុមានមុខក្រកទឿនិងបន្តព្រៀនដើម្បីយកអង្សាឲ្យសះ រាជបេសកកម្មភាពក្រមតុងក៏ត្រូវបានបដូរទៅជាពេលផ្សព្វផ្សាយបង្ការទប់ស្កាត់ជំងឺ Covid-19 ឲ្យបងប្អូនពេលសិក្សាសកម្មភាពនឹងសាលានៅសាលាវិទ្យាល័យចំណេញវាងលេខាកម្មភិបាលគ្រូពេលសាលាត្រៀមរៀបចំរលលក្ខណៈល្អបំផុតដើម្បីវិលត្រឡប់ទៅរៀននិងការប្រកាសជួនដំណឹងដល់ឪពុកម្ដាយស្ទើអំពីការងារបង្ការទប់ស្កាត់ជំងឺពេលទៅរៀនលងវិញជុំហុករងជាហាងឈៀងហាងលេខា មិនដូចសាលារៀនបានដំណើរការអនាម័យសាលារៀននៅបន្ទប់ព្រៀនបំពេញទៅក្រមងាប់មេរុកនៅបន្ទប់ព្រៀនក្រៅពីនោះសាលារៀនផ្ញើសារឲ្យអង្គបមកដ ਾਇ សតាមប្រព័ន្ធ VNedu ដើម្បីសិក្សាអនុវត្តល្អបណ្ដាប្រកាសប្រមានរបស់ក្រសួងសុខាភិបាលជូនយ៉ាងទិនមកហៅហិថំ VNedu ជូនដល់ទាំងកទាំងទុំនិងកខិតខំរបស់សាលានឹងសេះនីមួយនីមួយ ត្រូវមានសមរម្យផ្ញាក់រលឹកបង្ការទុបស្កាត់ជំងឺ Covid-19 សម្រាប់ខ្លួនបតល់តាមរាជគារសុវត្ថិភាពពេលធ្វើដំណើរតែងតើនឹកខើញក្នុងខ្លួនលះការទាំង5ប្រការរបស់กระทรวงសុខាភិបាលគឺរាល់ថ្ងៃចេញវិនិច្ឆ័យការរងងាប់មេរោគពេលធ្វើដំណើរទៅសាលាតាមបេះបង្ការជំងឺផ្ទាល់ខ្លួនពេលទៅរៀនគឺប្អូនរងងាប់មេរោគនិងเลี้ยงដៃជាប្រចាំពេលកណ្ដាគឺប្អូនបາງដៃរួចហើយเลี้ยงដៃ បងផ្សព្វផ្សាយឲ្យបੰដាមឺនត្រូវធ្វើដោយប្អូន។ក្នុងរយៈការខាងមុខបੰដាអង្គភាពសាលាបន្តសហការមកចាត់ជាមួយនឹងឧប وك ម៉ូដេស្តឺដើម្បីមានបੰដាវិធានការបង្ការទប់ស្កាត់ជំងឺអុយសើបន្តចម្រាញ់ខ្លាំងការងារផ្សព្វផ្សាយវិធានការបង្ការជំងឺជាពិសេសគឺព័រមីន5ប្រការរបស់ក្រសួងសុខាភិបាល។ រដ្ឋស្នេហគុណជាទីមេត្រីកន្លងមកសម្ព័ន្ធយុវជនស្រុកតិនเบียนបានសហការជាមួយនឹងគណៈគ្រប់គ្រងភាសាតិនเบียนបានຈັດតាំងបណ្ដាសកម្មភាពផ្សព្វផ្សាយបងការទុបស្កាត់ជំងឺនៅក្នុងភាសាស្រុកតិនเบียนឆ្នាំ2021តៃនិញបានបន្តអនុវត្តជាច្រើនគោលនយោបាយកាត់បន្ថយភាពក្រីក្រក្រីក្រដើម្បីកាត់បន្ថយអត្រាក្រសាលក្រីក្រចុះនៅគម្រិតសូនក្បៀក2ភីក្រ យោងតាមនោះខេត្តក៏បានដឹកនាំບັນດាស្ថាប័នសមត្ថកិច្ចផ្សព្វផ្សាយបណ្ដាគោលនយោបាយរបស់បាក់និងរដ្ឋបណ្ដាគោលនយោបាយដោយឡែករបស់ខេត្តចំពោះបណ្ដាជំពោះព្រោះសារក្រីក្រក្នុងភូមិមិ្សាសខេតជំរិញខ្លាំងផ្សព្វផ្សាយគោដៅសេជាម្រើរដ្ឋថ្នាក់រាល់វិស័យរដ្ឋស្រត្តប្រជាជនអ្នកក្រីក្រដើម្បីផ្លាស់ប្ដូរនិងអ្នកក្រីក្រដើម្បីផ្លាស់ប្ដូរនិងបងវេការយុឌឹងក្នុងការកាត់បន្ថយភាពក្រីក្រ បំផុសឡើងឆន្ទៈម្ចាស់ការឈានឡើងរបស់អ្នកក្រទទួលនិងប្រើប្រាស់មានប្រសិទ្ធភាពគោលនយោបាយនិងប្រភពកម្លាំងរបស់រដ្ឋរបស់សហគមន៍ដើម្បីរួចចាកវិភាពក្រីក្រក្រលឈានឡើងធ្វើមាននាបច្ចុប្បន្នចំនួនគ្រួសារក្រីក្រក្រលក្នុងខេត្តត្រូវបានកាត់បន្ថយគួរកត់សម្គាល់ ជីវភាពប្របានអ្នកក្រជាបណ្ដាបណ្ដាបានកែសម្រួលហេដ្ឋារចនាសម្ព័ន្ធជំនបត្តិបានបង្កើនកពស់វិន័យប្រវិន័យប្រជាជនតទល់បានបណ្ដាសេវាកម្មសង្គមជាសាធារណៈបច្ចុប្បន្ននេះក្នុងភូមិមេស្តាមិននៅមានគ្រួសារមកជុំឧបធម្មដល់ចុងឆ្នាំ2020អត្រាក្រួសារក្រីក្រចុះនៅក្នុងកម្រិត0.79% ក្រុមមកសម្ព័ន្ធយុវជនស្រុកត្នៀងសហការជាមួយនឹងគណៈគ្រប់គ្រងភាសាត្នៀងបានចាត់តាំងបណ្ដាសកម្មភាពផ្សព្វផ្សាយបង្ការទប់ស្កាត់ជំងឺក្នុងភាសាស្រុកត្នៀងបណ្ដារូបភាពផ្សព្វផ្សាយត្រូវបានសម្ព័ន្ធយុវជនស្រុកត្នៀងផ្សព្វផ្សាយសម្បោបបំពីខ្លឹមសារនិងរូបភាពអនុវត្តបច្ចុប្បន្នភាសាត្នៀងកំពុងសម្ព័ន្ធយុវជនផ្សព្វផ្សាយបណ្ដាវិធានការបង្ការទប់ស្កាត់ជំងឺ Covid-19 ចែក500ខិត្តប័ណ្ណ សបសាជូនសប៊ូលតប ாய் លៀងដៃរងាប់មេរោគដោយឥតគិតថ្លៃឲ្យបងប្អូនដែលនៅផ្សារនិងបងប្អូនមួយចំនួនដែលទាញដូក្នុងផ្សារត្នបៀននេះឱកាសនេះគណៈអចិន្ត្រៃយ៍សម្ព័ន្ធយុវជនស្រុកត្នបៀនបានបំពាក់ជូនគណៈគ្រប់គ្រងផ្សារត្នបៀងនៅម៉ាស៊ីនលៀងដៃរងាប់មេរោគមួយគ្រឿងនិង50លីត្រទឹកលៀងដៃដាក់មុខច្រកចូលផ្សារដើម្បីប្រជាជននីមួយៗពេលចូលផ្សារគឺត្រូវរងាប់មេរោគ បណ្ឌិតសកម្មភាពបានផ្សព្វផ្សាយសកម្មភាពរបស់សម្ព័ន្ធយុវជនស្រុកតឹងបៀងបានដំណើរការថាត់ក្នុងខ្សែសកម្មភាពខេយុវជនរបស់សម្ព័ន្ធយុវជនស្រុកតឹងបៀងក្នុងបណ្ឌាសកម្មភាពដើម្បីសហគមន៍ក្នុងការងារផ្សព្វផ្សាយបង្កើតទុបស្កាត់ជំងឺទូររដ្ឋសនិច្ចជិទ្ធទីមេត្រីថ្ងៃទីវេលាគ្រូប៉ែតវៀតណាមថ្ងៃទី27ខំភះរៀងរាល់ឆ្នាំ គឺជាឱកាសដើម្បីគ្នាក្រុមគ្នាដឹងគិននិងលើកតម្កើងរាល់ការរួមពិភាក្សាទានរបស់គ្រូពេទ្យសម្រាប់ការថែទាំសុខភាពអ្នកជំងឺធ្វីត្បិតតែក្នុងរបបអសានជំងឺ Covid-19 កំពុងប្រែប្រួលស្មុគស្មាញផ្អាកបੰដាអសានរួមបੰដាសកម្មភាពវិស័យសុខាភិបាលខេត្តកំពុងខិតខំអស់ពីកម្លាំងកាយចិត្តដើម្បីធានាបង្ការទប់ស្កាត់ជំងឺចងក្រោយនៃកម្មវិធីនេះពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជំរំចិត្តនិងប្រិយមិត្ត រួមតាមដាននៅបົດយកការនេះមានដូចតទៅនៅផ្នែកឯកទេសជំងឺឆ្លងមន្ទីរពេទ្យបពោះជំនាញតេញញឆ្នាំនេះប្រកាសគួយយកចិត្តទុកដាក់ចំពោះវិជ្ជសាវិជាបណ្ឌិតនៅផ្នែកនេះមិនមែនគឺជាកម្រ ong ការសិក្តីជំនាន់នោះទេតែសំខាន់បំផុតគឺជាដំបានដាក់ឲ្យនៅដាច់ដលែករបស់ផ្នែកអ្នកជំងឺពីរូបដែលឆ្លងជំងឺកូវីដ -19 និង20ករណី F1 នៅត្រូវការតាមដានដឹកអោយនៅតែដោយលេខនិងភិបាលរួមជាមួយនឹងភារកិច្ចរបស់ផ្នែកភិបាលជំងឺ Covid-19 ដែលជាអង្រែកលើស្មារតីការយឺតទិនហ្នឹង Thì ជុំទ ôi sẽ ធ្វើតัวបណ្ដាករណីវិជំនាញនឹងជំងឺយកខ្ញុំតេងយកតាមវិធីភិបាលរបស់ក្រសួងសុខាភិបាល បណ្ដាព័ត៌មានអំពីបណ្ដាប្រភេទដែលមានបទពិសោធន៍ប៉ុន្តែសំខាន់បំផុតនៅតែជាការដឹកនាំរបស់กระทรวงសុខាភិបាលមន្ត្រីសុខាភិបាលនិងមន្ត្រីពេទ្យព្រមទាំងយើងខ្ញុំតាមដានបណ្ដាសភាបការប្រែប្រួលជំងឺព្ររថ្ងៃជាមួយនឹងការខិតខំមិនច្បឈរនោះបច្ចុប្បន្នផ្នែកព្យាបាលជំងឺឆ្លងមន្ត្រីពេទ្យបពោះជំនាញបានព្យាបាលដោយជោគជ័យជាសះស្បើយអស់11អ្នកជំងឺឆ្លង ជំងឺកូវីដ19បានកសាងកលនៅតែនិញក្នុងរយៈការកណ្តាលហើយមានទំនុកចិត្តបន្តព្យាបាលអ្នកជំងឺអ្នកដែលឆ្លងជំងឺកូវីដ19កំពុងបានដាក់ឲ្យនៅដាច់ដោយឡែកព្យាបាលនៅផ្នែកទទួលបន្ទុកធានារសុខាភិបាលរបស់មន្ទីរពេទ្យបានបង្ហាញឡើងសុវត្ថិភាពទាំងពីទទួលអ្នកជំងឺដល់ការวินิจฉัยបណ្ដាប្រភេទសំរាមដែលអាចឆ្លងជំងឺក្នុងរយៈពេលព្យាបាល ទូរជាការងារយ៉ាងសំខាន់នឹងត្រូវបានបដិដអារម្មណ៍ជាច្រើននៅផ្នែកគិលានុបដ្ឋាយិកាជំនួយឆ្លងដោយបងប្អូននៅទីនេះត្រូវទំនាក់តំនងជាមួយនឹងអ្នកជំនួយរាល់ថ្ងៃបណ្ដាសមាជិកប្រផ្សេងក្នុងផ្នែកត្រូវយកចិត្តទុកដាក់បំផុតចំពោះប្រការនោះអាចរៀបតប័តជំនួយតរគ្នារវាងបុគ្គលសុខាភិបាលនិងរដ្ឋបាលក្នុងសហគមន៍បើមិនមិនត្រួតពិនិត្យបំផុតនិងមិនត្រឹមត្រូវតាមដំណើរការ giám sát không kịp thời và không kỹ lưỡng sẽ làm không đúng quy trình. Mần trộm tế tập tul chiếu một nguyên mi <laughs> rôxacovi 2 để bàng cò chứng ngữ covid 19 tại bên đó tê, chuẩn ca ca lumbạc nú nêu mục 2 bần đa cắt ta phếng tiệt. Lumbạc băm phát trong ระยะ काल phịa bal គឺអារម្មណ៍ ph ័យខ្លាចមិនដឹងថាជំងឺនេះមានឥទ្ធិពលដល់ជីវិតឬទេ? TBP គឺអ្នកជំន្ងើមិនព្រមសហការដោយហេតុនោះក្រៅពីការព្យាបាលជំងឺយើងខ្ញុំក៏ខិតខំជួយក្រុមពេទ្យលើកទឹកចិត្តកាត់បន្ថយការបារម្ភខលខ្វាយសង្កត់ជាក់ក្នុងរយៈកាលព្យាបាលនិងសហការជួនដំណឹងវិជ្ជាសាស្ត្របំរើអរិយាការព្យាបាលពីការលម្ាក់មិនត្រឹមតែពីការខិតខំតែប៉ុណ្ណោះទេគឺជាឆន្ទៈរបស់វិជ្ជាបណ្ឌិតវិជ្ជាសាស្ត្របុគ្គលិកសុខាភិបាល ទួនកានៅមានទឹកមុខញញឹមរបស់អ្នកជំនួយបានព្យាបាលជាសះស្បើយបានវិលត្រឡប់ទៅប្រទេសផ្ដើមពីការចែកដៃគ្នារវាងគ្រូពេទ្យនិងអ្នកជំនួយរយៈពេលអ្នកជំនួយ4អ្នកបានចេញពីមន្ទីរពេទ្យក្នុងថ្ងៃដឹកខែចូលឆ្នាំថ្មីបានទៅប្រទេសទៅទัวបញ្ចុលឆ្នាំថ្មីនិងគ្រួសារ ថាជុំទ ôi បានថាព្យាបាលបានជាសះស្បើយ11ករណីដែលវិជាមនឹងជំងឺពុំមាននៅណាវិជាមនឹងជំងឺសាជាថ្មីប៉ុន្តែសមរម្យរបស់យើងខ្ញុំនៅក្នុងភាបត្រៀមជាស្រេចមិនធ្វើប្រហែលជានិច្ចកាលទាញយកបੰដាគម្រោងការវិទ្យាសាស្ត្រថ្មីរបស់ក្រសួងសុខាភិបាលដើម្បីបន្តព្យាបាលអោយករណីថ្មីនិងករណីដែលធ្ងន់ព្យាបាលប្រសិទ្ធភាពអោយអ្នកជំងឺ នៅដែលអាសនជំងឹកកូវីដ19មិនទាន់បានកម្ចាត់ទាំងស្រុងសភាពការប្រែប្រួលស្មុកស្មាញលំ बाग នៅចំពោះមុខបន្តែជាមួយនឹងសមរម្យពួកពីលំ बाग របស់បណ្ដាគ្រូពេទ្យបណ្ដាគ្រូពេទ្យប្រកាសជាមិនថមថយឡើយចំពោះអាសនជំងឹកពួកគេមានវត្តមាននៅទីនោះពួកគេមានវត្តមាននៅទីនោះប្រយ័ត្ននៅជុំុកក្នុងការបដិញ្ញាសម្កេតដោយសទ្ធាជ្រះថ្លាទូរតសនិកជនជាទីមិត្ត កម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទូរទស្សន៍ខេតនីញនេះសើមបញ្ចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណទូររតនៈជននិងប្រិយមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកខ្ញុំនិងអ្នករាយរៀងនៅកម្មវិធីនេះសូមលំអនកាយលាដោយមេត្រីនិងសូមសន្យាជួបវិញនៅក្នុងកម្មវិធីលើកក្រោយទៀត